្នេហាកុំទៀមទាអ្វីច្រើនពេកសំខាន់រក្សាការស្រឡាញ់ឲ្យបានល្អគ្រប់គ្រាន់នេះព្រោះមនុស្សអាយុប្រហែលក៏ចេះក្បត់ដែរឲ្យតែចង់បងមានចិត្តប៉ុន្មានទុកសមសម្រាប់ក្បត់មានចិត្តប៉ុន្មានសម្រាប់ក្បត់ដោយព្រេម៉ាហើយជីវិតបងមានប៉ុន្មានទុកសមសម្រាប់ស្លាប់តែក៏បងមានចិត្តច្រើនម្លេះមាននៅក្នុង album Magical ចេញលក់ហើយ Playing records, it's not silent.